សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញអំពីរបៀបលាងខ្សែ gear បើសិនជាកង់របស់បងប្អូនមានបញ្ហាជាមួយនឹងខាង gear ខាងក្រោយដូចជាលក្ខណៈជាប់ដីឬក៏ច្រេះខ្លាំងគឺយើងមានវិធីងាយស្រួលសម្រាប់លាងវាអូខេអញ្ចឹងយើងមានសម្ភារៈត្រូវលាងវាគឺមាន spray ហើយនឹងប្រេងសម្រាប់ដាក់ក្នុងខ្សែឲ្យវារអិលហើយដំបូងយើងត្រូវតម្លាក់ gear ឲ្យចុះមកលេខតូចបន្ទាប់មកយើងរុញ layer នេះរុញវាឡើងលើអស់ដល់លេខចុងបញ្ចប់នេះតោះមកយើងនឹងឃើញខ្សែយើងធូរបន្តិចឯងអញ្ចឹងយើងដោះវាចេញមកដល់ខាងមុខនេះដោះរួចហើយយើងយកសម្ភារៈយើងមកដូចជាកណាត់ប្រេហើយយើងសុកចំប្រឡោះប្រហោងក្បាលខ្សែ layer នេះព្រោះហើយយើងបាញ់វាដើម្បីកម្ចាត់ដីឬក៏ចេះតែនៅក្នុងខ្សែហ្នឹងដើម្បីឲ្យខ្សែវាដើរដំណើរការម្ដងទៀតខ្សែគឺយើងលាងទាំងអស់បាញ់វាច្រើនទៅចេញដីអស់មកបន្ទាប់ពីយើងលាងកម្ចាត់ដីឬច្រេះក្នុងបំពង់ខ្សែហ្នឹងយើងយកប្រេងដែលដាក់ឲ្យរអិលហ្នឹងគឺដាក់បន្តិចនៅក្នុងបំពង់ខ្សែហ្នឹងតាមបណ្ដោយខ្សែរហូតយើងគិតមកល្មមដែលមើលទៅវាអាចល្អយើងដាក់ទាំងអស់ខ្សែទាំង3ហ្នឹងហើយរួចរាល់ហើយតោះមកយើងសូកខ្សែទៅតាមប្រឡោះរបស់វាវិញតាមដំណើរវាតោះមកអំបិលវាតម្លាក់ចុះវិញហើយយើងតេស្តជាមួយដៃចុច2 3 4 5 6 7 តម្លាក់ចុះវិញបើសិនជាវានៅតែមិនធ្លាក់យើងអាចមួលខាងនេះបានដោយសារយើងទៅតលៀងវាតឹងខ្សែអញ្ចឹងយើងទៅធូរខាងក្រោមបន្តិចមកឲ្យខ្សែយើងធូរតិចដើម្បីវាធ្លាក់ចូលវិញអូខេអញ្ចឹងវិធីសម្រាប់លាងខ្សែគឺមានតែប៉ុណ្្នឹងឯងសង្ឃឹមថាបងប្អូននឹងអនុវត្តនៅផ្ទះហើយសូមជួយ like និង share វីដេអូនេះផងបាទសូមអរគុណ